តែខ្ញុំត្រេកអរដែលខ្ញុំបានដូចមកឃើញផ្ទាល់ចេះឮតែតាមមាត់និយាយថា1000ដងមកស្មើខ្ញុំឃើញផ្ទាល់អញ្ចឹងដល់ខ្ញុំមកចេះខ្ញុំមានក្តីរំភើបខ្ញុំអរខ្ញុំសប្បាយចិត្តចឹងសូមអរគុណដែលរាជរដ្ឋាភិបាលដែលបានតែធ្វើផ្លូវឲ្យពួកប្រជាជននេះយើងមកមកលេងមកទស្សនកិច្ចមកឃើញផ្ទាល់ទៅក្នុងភ្នែកនេះសូមឲ្យសម្ដេចតេជោប្រឹងប្រែងធ្វើឲ្យនឹងជូនពរឲ្យក្តើញសម្ដេចទី1និងទី2ឲ្យបើរីចម្រើននឹងកសាងប្រទេសជាតិយើងឡើងវិញសូមអរគុណមីងឃើញព្រំដែនអញ្ចឹងឃើញផ្លូវអញ្ចឹងតើមីងមានការសុបាយចិត្តយ៉ាងម៉េចដែរមីងសុបាយចិត្តពីដំបូងមកដល់មិនស្គាល់នេះដល់ពេលជិះចេញមកកាន់តែឆ្ងាយឃើញដូចថានេះអញ្ចឹងព្រំភើបមកត្រេកអរតែគេនិយាយចាឋានចេះឋានចុងកាត់ដីឲ្យយួនយួនយកអត់ទេតែដល់មកភាពជាក់ស្ដែងខ្លួនគឺអត់ពិតអត់ពិតអញ្ចឹងខ្លួនឯងមានការជឿជាក់ជឿជាក់លើរាជរដ្ឋាភិបាលហ្នឹងហើយហើយនឹងថាដូចថាទោះតអ្នកណានិយាយអីក៏ខ្ញុំអត់ជឿខ្ញុំឃើញផ្ទាល់ហើយខ្ញុំលែងជឿហើយសូមអរគុណចាអរគុណ